ូមជម្រាបសួរពុកទស្សនាបងប្អូនទស្សនិកជនទាំងអស់គ្នាបាទចូលរួមបាទតាមបានគ្រប់គ្រង Channel Cambodia Daily 24សូមសាយព័ត៌មានបាទនៅប្រទេសកូរ៉េខាងត្បូងតារាស្រីចម្រៀងយូណែត្រូវបានគេចាត់ទុកថាជាកំពូលតារាចម្រៀងស្រីដែលមានសម្រស់ស្រស់ស្អាតនិងទាក់ទាញជាងគេប្រចាំក្រុមតាំងពីនាងចូលសិល្បៈដំបូងអន្លង់ឆ្នាំ2007មកម្ល៉េះយ៉ាងណាមិញរកមកដល់ពេលបច្ចុប្បន្នក្នុងឆ្នាំ2017នេះផងដែរសម្រស់របស់នាងគឺនៅតែទាក់ទាញចំណាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្រនៅដដែលអាចនិយាយបានថាសម្រស់កាន់តែវ័យក្មេងប៉ុន្តែសម្រស់របស់តារាស្រីជូណាក៏កាន់តែស្រស់ស្អាតឡើងជាងកាលពីមុនថែមទៀតផងបាទជាងគាត់ពិតជាស្រស់ស្អាតជាមួយនឹងសម្រស់ដ៏សិចស៊ីមួយនេះដែលព្រីមិតដែលគ្រប់គ្រងកញ្ញាយូណាគឺពិតជាស្រឡាញ់ពិតជានៅទោះនៅឆ្ងាយក៏ដោយគឺនៅតែស្រឡាញ់កញ្ញាមែនទែនជាមួយនឹងការតុបតែងខ្លួនបាទពិតជាក្មេងគួរឲ្យខ្លាញ់មែនទែនដែលបងប្អូនបានឃើញគឺនៅខាងក្រៅពិតជាស្អាតបាទអញ្ចឹងនៅខាងក្នុងក៏ស្អាតស្រស់ស្អាតម្យ៉ាងម្នាក់ដែរបាទអញ្ចឹងសូមបញ្ចប់រឿងនេះបាទចូលរួមមក Like Subscribe ដើម្បីទទួលបានព័ត៌មានតារាចម្រៀងបាទនៅប្រទេសកូរ៉េខាងត្បូងបន្តទៅទៀតបាទសូមបញ្ចប់រឿងនេះ